ឯកឧត្តមជាសភារាអបញ្ញរមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានថ្លែងបញ្ជាក់ថាការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកពិតជាជំរុញឲ្យមានរបត់ថ្មីនៃការប្រែមុខមាត់ជាបន្តបន្ទាប់របស់តំបន់សមុទ្រកម្ពុជាទៀងលើទិដ្ឋភាពសង្គមសេដ្ឋកិច្ចទេសចរនគររូបនីយកម្មនិងបរិស្ថានដែលជាកត្តាកំណត់លើការទទួលស្គាល់ជាអន្តរជាតិនៃឆ្នេរសមុទ្រកម្ពុជា ឯកឧត្តមជាសភារាបានថ្លែងយ៉ាងដូចនេះនៅក្នុងពិធីបិទមហាសន្និបាតលើកទី16របស់ក្លឹបឆ្នេរសមុទ្រស្អាតបំផុតនៅលើសកលលោកក្នុងនាមតំណាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ2022នៅខេត្តព្រះសីហនុដោយមានការចូលរួមពីឯកឧត្តមថៅខុនរដ្ឋមន្ត្រីក្រសួងទេសចរព្រមទាំងគណៈប្រតិភូក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោក ឯកឧត្តមជាសភារាបានថ្លែងថាការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រស្អាតលើពិភពលោកនេះបានធ្វើឲ្យតំបន់ឆ្នេរកម្ពុជាបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការទាក់ទាញវិនិយោគសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិនិងត្រូវបានចាត់ទុកថាជាគោលដៅទេសចរណ៍ធម្មជាតិដ៏មានភាពទាក់ទាញនិងប្រកបដោយភាពប្រកួតប្រជែងខ្ពស់នៅកម្ពុជានិងក្នុងតំបន់ព្រមទាំងជាគោលដៅទេសចរណ៍ដ៏ធំ បន្ទាប់ពីតំបន់បេតិកភណ្ឌវប្បធម៌ប្រវត្តិសាស្ត្រស៊ីមរៀបអង្គរនិងរាជធានីភ្នំពេញពិសេសខេត្តព្រះសីហនុដែលត្រូវបានរាជរដ្ឋាភិបាលកំណត់ជាតំបន់សេដ្ឋកិច្ចពិហុបំណងឯកឧត្តមអបនាយករដ្ឋមន្ត្រីបានគាំទ្រនិងវាតម្លៃខ្ពស់ចំពោះលទ្ធផលនៃអង្គមហាសន្និបាតដែលបានអនុម័តដាក់ចេញធម្មនុញ្ញឆ្នេរពិសេសបានដាក់បញ្ចូលនូវអនុសាសន៍របស់សម្តេចតេជោនាយករដ្ឋមន្ត្រី ដែលនឹងខ្ល้ายជាឯកសារគោលដ៏សំខាន់សម្រាប់សមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោករាជរដ្ឋាភិបាលកម្ពុជានិងភាគីពាក់ព័ន្ធនានាក្នុងការធានាការអភិវឌ្ឍឆ្នេរសមុទ្ររបស់ខ្លួនប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវឯកឧត្តមអបនាយករដ្ឋមន្ត្រីជាសភារាបានស្នើឲ្យមានការអនុវត្តឲ្យបានម៉ត់ចត់នៅធម្មនុញ្ញឆ្នេរនេះដោយត្រូវយកចិត្តទុកដាក់ជំរុញឲ្យមានការចូលរួមពីប្រជាពលរដ្ឋ និងអាជ្ញាធរក្នុងតំបន់ឆ្លើយតបទៅនឹងទស្សនៈទានរួមកិត្តរួមធ្វើរួមទទួលខុសត្រូវនិងបានអំពាវនាវឲ្យអាជ្ញាធរគ្រប់គ្រងតំបន់ឆ្នេរសមុទ្រយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍនិងអភិរក្សធនធានសមុទ្រនិងថែរក្សាឆ្នេរសមុទ្រឲ្យបានស្អាតខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមនានានៅតាមតំបន់ឆ្នេរដោយជំរុញឲ្យមានការផ្លាស់ប្តូរនិងចែករំលែកបទពិសោធន៍រវាងឆ្នេរសមុទ្រក្លឹប ទៅវិញទៅមកផងដែរចំពោះកម្ពុជាដើម្បីជំរុញកំណើនការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរតំបន់ឆ្នេរសមុទ្រប្រកបដោយនិរន្តរភាពប្រសិទ្ធភាពនិងការទទួលខុសត្រូវឯកឧត្តមអបនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យរដ្ឋមន្ត្រីក្រសួងទេសចរនិងជាតំណាងឆ្នេរសមុទ្រកម្ពុជារួមទាំងអភិបាលខេត្តជាប់តំបន់ឆ្នេរទាំង4យកអនុសាសន៍របស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានថ្លែងក្នុងពិធីបើកមហាសន្និបាត និងលទ្ធផលនៃមហាសន្និបាតទៅអនុវត្តក្រមស្មារតីទទួលខុសត្រូវខ្ពស់និងរៀបចំជាសំណើគ្រប់ជូនសម្តេចតេជោនាយករដ្ឋមន្ត្រីពាក់ព័ន្ធការកំណត់ឲ្យមានការរៀបចំវេទិកាជាតិតំបន់ឆ្នេរសមុទ្រប្រចាំឆ្នាំព្រមជាមួយនឹងការងារមួយចំនួនទៀតដែលសម្តេចបានលើកជាអនុសាសន៍ក្នុងពិធីបើកមហាសន្និបាតដើម្បីស្នើការពិនិត្យនិងសម្រេចជាគោលការណ៍ផ្លូវការឯកឧត្តមជាសភារាបានបញ្ជាក់ទៀតថា ក្នុងនាមអគ្គលេខាធិការក្លឹបសម្រាប់អាណត្តិ2023-2025កម្ពុជានិងខិតខំបំពេញបេសកកម្មមួយនេះប្រកបដោយការទទួលខុសត្រូវខ្ពស់ដើម្បីធានាដំណើរការប្រកបដោយប្រសិទ្ធភាពរបស់លេខាធិការដ្ឋានក្លឹបរួមជាមួយនឹងកិច្ចសហការផ្សេងៗរវាងឆ្នេរសមុទ្រកម្ពុជានិងឆ្នេរសមាជិកផ្សេងទៀតដោយដែលសម្តេចតេជោនាយករដ្ឋមន្ត្រីបានគូសបញ្ជាក់ អំពីការត្រៀមខ្លួនរួចជាស្រេចរបស់កម្ពុជាក្នុងការធ្វើជាលេខាធិការដ្ឋានក្លឹបនេះលោកតាំងសុចិត្តក្រឹស្នាប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុបានដឹងថានាវិកបន់សមុទ្រនេះមានភ្ញៀវចូលតាមព្រលានយន្តហោះអន្តរជាតិចំនួន7ជើងមានភ្ញៀវសរុបចំនួន291 ភ្ញៀវដែលបន្តហួសទៅកំសាន្តនៅតាមបណ្ដាកោះមានភ្ញៀវសរុបចំនួន11,173នាក់និងនៅតាមរមណីយដ្ឋានបណ្ដាឆ្នេរនិងទស្សនាតន្ត្រីនានាមានចំនួនសរុបចំនួន711នាក់
នៅក្នុងព្រឹត្តិការណ៍បុណ្យសមុទ្រនេះដែរក៏មានឆាកប្រគំតន្ត្រីធំៗនៅតាមបណ្ដាឆ្នេរសមុទ្រនៃក្រុងព្រះសីហនុនិងសកម្មភាពកម្សាន្តជាច្រើនទៀត នៅវេលាយកមានការសំដែងសិល្បៈរបាំចម្រៀងនៅលើឆាកធំៗនៃទីលានដីចោដែលភ្ញៀវទេសចរក៏ដូចជាប្រជាពលរដ្ឋគឺអាចចូលទស្សនាកម្សាន្តដោយសេរីក្រៅពីនេះក៏មានការតាំងពិព័រណ៍ពាណិជ្ជកម្មនិងមហោស្រពម្ហូបអាហារនិងភេសជ្ជៈនៅទីលានដីចោសរុបទាំងអស់មានចំនួន300ស្តង់ទៀត ឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងពីថាក្នុងពិធីបុណ្យសមុទ្រលើកទី9ជុំទី3នៅខេត្តព្រះសីហនុរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូមានភ្ញៀវទេសចរនិងប្រជាពលរដ្ឋចូលរួមដើរលេងកម្សាន្តសរុបជាង70ម៉ឺននាក់ខណៈអាជ្ញាធរខេត្តនៅបន្តរៀបចំបុណ្យបង្កការសប្បាយជូនប្រជាពលរដ្ឋមួយថ្ងៃឬពីរថ្ងៃទៀត ឯកឧត្តមរដ្ឋមន្ត្រីបានដឹកដង្ហានៅថ្ងៃទី3ដែលត្រូវនៅថ្ងៃទី11ខែធ្នូគឺមានពលរដ្ឋនិងភ្ញៀវទេសចរចូលកំសាន្តជាង30ម៉ឺននាក់ខណៈនៅថ្ងៃទី1និងថ្ងៃទី2មានចំនួនសរុបជាង40ម៉ឺននាក់ ឯកឧត្តមបន្តថានៅក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យសមុទ្រនៅខេត្តព្រះសីហនុនេះមានភ្ញៀវសរុបប្រមាណជាង70ម៉ឺននាក់ក្នុងនោះមានភ្ញៀវជាតិ73,800នាក់និងភ្ញៀវបរទេស4,000នាក់ ឯកឧត្តមរដ្ឋមន្ត្រីថងខុនបានបន្តថាប្រជាពលរដ្ឋមានការសប្បាយរីករាយក្នុងការមកកម្សាន្តនៅក្នុងពិធីបុណ្យសមុទ្រនេះទាំងពេលយប់និងពេលថ្ងៃក្នុងនោះពួកគាត់មួយចំនួនក៏បានបន្តទៅទស្សនាតាមគោលដៅទេសចរដីទៀតដែររីឯបញ្ហាសន្តិសុខសម្រាប់ធ្នាប់ទៀតសោតគឺមិនមានអ្វីកើតឡើងគួរឲ្យកត់សម្គាល់នោះទេ ក្នុងរយៈពេល1ខែវិច្ឆិកាឆ្នាំ2022នេះរដ្ឋបាលរាជធានីភ្នំពេញកងកម្លាំងនិងមន្ត្រីរាជការពាក់ព័ន្ធបំពេញការងារបានយ៉ាងល្អទាំងកិច្ចការការពារសន្តិសុខសណ្តាប់ធ្នាប់ស្រ័យបណ្តឹងជាមួយនឹងការកែលម្អសុខភាពរាជធានីភ្នំពេញកាន់តែមានសុខភាពស្របបំព្រងទទួលបានការគាំទ្រពីជាតិនិងអន្តរជាតិជាពិសេសនៅពេលប្រជុំអាស៊ាននៅទី40និង41និងប្រជុំវេទិកាអភិបាលក្រុងអាស៊ានកន្លងទៅ នាយកិច្ចការលើកឡើងរបស់អាយ៉ដាំម៉ាប់សេរិនប្រធានក្រុមប្រឹក្សាអរិទ្ធិភ្នំពេញក្នុងកិច្ចប្រជុំសាមញ្ញលើកទី40របស់ក្រុមប្រឹក្សាអរិទ្ធិភ្នំពេញអាណត្តិទី3នាថ្ងៃទី13ខែធ្នូឆ្នាំ2022អាយ៉ដាំម៉ាប់សេរិននៅក្នុងឱកាសនោះបានថ្លែងការកោតសរសើរដល់រដ្ឋបាលអរិទ្ធិភ្នំពេញអាញាធរកងកម្លាំងនិងមន្ត្រីរាជការពាក់ព័ន្ធដែលបានចូលរួមរៀបចំសន្តិសុខសណ្តាប់ធ្នាប់បានល្អប្រសើរដោយជោគជ័យ ធ្វើឲ្យកិច្ចការនុភាពរបស់អរិទ្ធិភ្នំពេញក៏ដូចជាព្រះរាជាណាចក្រកម្ពុជាកាន់តែធ្វើឲ្យមជ្ឈដ្ឋានជាតិអន្តរជាតិមានការកោតសរសើរក្នុងកិច្ចប្រជុំអភិបាលអរិទ្ធិនីរដ្ឋនីអាស៊ាននិងវេទិកាអភិបាលក្រុងអាស៊ានឆ្នាំ2022កាលពីថ្ងៃទី2ទី3ខែធ្នូឆ្នាំ2022នៅអរិទ្ធិភ្នំពេញនិងក្នុងព្រឹត្តិការណ៍ពិធីបើកបិទការប្រកួតកីឡាជាតិលើកទី3 និងកីឡាជនពិការជាតិលើកទី1ក្រោមអធិបតីភាពដឹកពងខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងខែវិច្ឆិកាឆ្នាំ2022កន្លងមកបានល្អប្រសើរនៅកីឡាឋានជាតិមរតកតេជោក៏សរសើរអាញាធរនិងសមត្ថកិច្ចគ្រប់ខណ្ឌដែលបានបើកយុទ្ធនាការផ្ដល់អត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋដល់គេហដ្ឋានដែលធ្វើឲ្យប្រជាពលរដ្ឋ គាំទ្រនិងអបអរសាទរយ៉ាងខ្លាំងអាចារ្យដំខុងស្រេងបានមានប្រសាសន៍លើកឡើងដែរថាកិច្ចប្រជុំអាស៊ានលើកទី40និង61និងប្រជុំវេទិកាអភិបាលក្រុងអាស៊ានកន្លងមកនេះរាជធានីភ្នំពេញរបស់យើងរៀបចំទទួលបានជោគជ័យយ៉ាងធំធេងការទទួលបានជោគជ័យទទួលការកោតសរសើរពីជាតិអន្តរជាតិនេះគឺបានមកពីការចូលរួមសហការគ្នាបានយ៉ាងល្អរវាងកងកម្លាំងប្រដាប់អាវុធ នឹងអាញាធរអរិទ្ធិនីហើយអ្វីដែលពិសេសថែមទៀតនោះគឺការចូលរួមសហការបានល្អពីប្រជាពលរដ្ឋអាយ៉ដាំបញ្ជាក់ទៀតថាការកត់សរសើររបស់ក្រុមប្រឹក្សាអរិទ្ធិភ្នំពេញចំពោះអាញាធរអរិទ្ធិនីនេះគឺជាការលើកទឹកចិត្តមួយដ៏ធំដើម្បីអាញាធរអរិទ្ធិនីបន្តអនុវត្តការងារកាន់តែល្អប្រសើរថែមមួយកម្រិតទៀត សាកលវិទ្យាល័យភូមិមេនវិចិត្រសិល្បៈនាថ្ងៃទី13ខែធ្នូឆ្នាំ2022រៀបចំកម្មវិធីបាឋកថាស្ដីពីទំនើបកម្មសង្គមនិយមតាមបែបផែនចិនដោយមានការអញ្ជើញចូលរួមពីលោកបណ្ឌិត
Chính chào mừng ní, sẽ có vị trí thị ca rộng, nên sẽ có vị trí lại phùm mến vị trí sản lập bác, nâng lục, vụ chiến bính, tìm bực xa thành tụt chất ra trăm Campuchia, prom tiếng thân hạng đực nóm, xa trạch trá, ní sách, nên sẽ có vị trí lại phùm mến vị trí sản lập bác chung nôn bí ở rồi rụt. Lục bằng đất chia mừng ní rết, bác thiết xa mạc công nệ sẵn triều và tàn áp hiếp Campuchia chấn, bàn ảnh lịch dàng cho bác, bí khlâm sát nên tâm nợp cam xung công nị dùng, tam bạp hẹn chấn. Đói bắt đầu lời chiều phiếp rùa nớ, nâng sau cộng đồng ở rộng nền cám ở rộng bộ trí chốn chỉ ảnh tiếp hiệp. Lột bằng đất có bàn bắt đầu nữ tiện là hay có, đòi đọ sẵn bắt sát ở rộng bộ lệ cho đồng xin chính phính, đòi thất lọc bàn bổ thẻ. Sẵn lãnh bộ trí chốn đôi chia sẵn lãnh ảo phục mặt đáy ở rộng bộ khốn ảnh chẳng. Hai cho lạc tập hóa ca bộ trọng bộ trang trong cáo ở rộng bộ chấn, nâng phiếp ở rộng chùm rán, bàn tự tù chơi chùm niếc bình lĩnh. Bà tôi bây chìa miên ca lùng bạc lặng, thân nông ca tập sát bởi trang nâng chung người COVID-19 cực đòi. Nơi khăn nông một lời tháng đo đơn mồm ní, đài xâm rạch bàn nếp bếch cực lòng mốt, và tế chân bàn nâng công phong bằng tốt xa xê tùm bộ bằng vật tạc sát thầm ấy, khăn nông ca có sát bởi tế xâm công nì dũng, tùm nực cám, đọc bình lĩnh, cà rong ca đực nốm ở rực bọc bạc của mình nì chân. Đài bàn ả rạch chân à bởi tế chân, từ chìa bởi tế bộ bánh đòi sọc xanh tiệp hiếp dù ổng vầy. Lục vụ trình bình, tì bực xa thành tụt chân bởi trăm Campuchia bàn mình bởi xa thẻ. Tùm nập cám sự công nì dùng tam bài phần chân, cư chì ca tùm nập cám sự công nì dùng, cà rong ca đực nốm ở rực bọc bạc của mình nì chân. Với mình trâm ta miên lẹ khả nạ tụ tớ nơi tùm nập cám tam bài bàn đà bởi tế bàn đọc tề. Phần tái, vì có phải tờ lơ lẹ khả nạ chết ở rực bọc chân phỏng đài. Tùm nập cám ní, bàn phùng rịch mìa kia ở rực chùm rán đo bởi tế công phong áp vọt đâm bay thơ tùm nập cám. Đó là chúng mình thamay xâm rạp bật tế nâng bật chí chốt nề nề khăn nông bị phục lốt. Đại tròn phần lươn ca áp vi vót nâng người đại xa ai kỳ rịch phiếp ở rộng bọc bụng kề. Hai có chia ca ở rộng chùm nét đo sạc cám nâng xâm khát ở rộng bọc chân nơi khăn nông ca chô rộng đo sạc bánh hà nề nề ở rộng bọc mần đụt chết phóng đại. Lột bần địch trình cho mần ní. Sẽ có vị trí tì ca rộng nơi sẽ có vị trí lại phùm mến vị trí sản lập bác bán khu rộng lịch nơi sẽ mạnh tập hóa nơi tầm nhạc tầm nốn ở viên bà trí chôn Campuchia, nâng bà trí chôn chấn, đòi bà đòi ủ tì hóa bình chế bì ca chủ chốt bà sát tạc kéo, nâng bà đá prang bà sát nền nế nơi khách xìm riêng, các chô rộng lực thực chất tế cho chôn chết chấn càng tệ chán, một chô rộng lực cùng bố chiều phiếp rộng nơi ở bà trí chôn Campuchia, cư chia sạc khai phiếp đại ạch bà cách. Bạn nơi cách khách khóng bằng trái ở rộng bộ tế chân, khăn ông ca chùm rộng ca có sáng sẽ hạ cùng rốn vị xin át nơi mình đủ chết. Đại lại tâm rồi dạ, ông Phật Thạc Cạch Tha nét bề ní, lột bình đất có bàn dựa đấng dàng cho bác, nâng canh ta xì chùm rớ, vì tùm nợp cám xung công nữ dùng tạm bác phần chân. Khăn ông chùm hiền bạc góp đôi tùm nục chất, chú phụ tờ rộng cổ đá to số 10 rồi chân em tỷ phí, khăn ông ca có sáng bộ tế xung công nữ dùng tùm nợp cám đọc bình lĩnh. លោកលោកស្រីត្រូវតែសេចក្តីគោរពព័ត៌មានជាតិដែលលោកលោកស្រីទៅបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា